សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីកាលីដាខ្ញុំសំលឹកយករឿងបំរាបិជ័យសំកុកអំបុកនិយាយទៅក្នុងរឿងសំកុកគឺជារឿងមួយដ៏ល្បីឈ្មោះដែលបានបោះសំឡេងមិនត្រឹមតែក្នុងស្រុកខ្មែរយើងទេគឺជារឿងមួយដ៏ល្បីក្នុងពិភពលោកផងដែរនៅលោកខាងលិចគេហៅថារឿងសំកុកនេះថាជាជាខេមរៈភាសាយើងហៅថានគរទាំង3នៅក្នុងសាច់រឿងសំកុកនេះគឺពុពេញទៅដោយល្បិចកលកិច្ចកលជាច្រើនជាមួយនឹងការចាក់ប្រយុទ្ធគ្នាយ៉ាងមហាអស្ចារ្យរហូតមានពាក្យនិយាយមួយតតគ្នាថាអ្នកមើលរឿងសំកុកនេះគឺចប់7ដងគឺមិនអាចយកជំនិតភ័ក្របានទៀតផងទៅក្នុងរឿងនេះវាពិតជាអញ្ចឹងមែនដែរយ៉ាងណាចំពោះខ្លួនខ្ញុំបាទគឺតែបានអានឬក៏បានមើលរឿងសំកុកផ្ទាល់តាំងពីឆ្នាំ2003មកបើគិតជាមើលចប់វិញនោះគឺមិនតែជាង3ទៅ4ដងទេទៅក្នុងប្រវត្តិសាស្ត្ររបស់រឿងនេះគឺខ្ញុំមិនដែរបានទៅបកប្រែតាមម្នាក់សោះឡើយនេះជាសរបញ្ជាក់ឃើញថាការអានឬក៏ការមើលសំរឿងសំកុកនេះគឺមិនដល់ឋានៈទុកចិត្តមិនបានសោះទេអាមនុស្សខ្លះទៀតគឺមិនបានដឹងថាឬក៏បានស្គាល់ថារឿងសំកុកនេះវាមានមុខយ៉ាងម៉េចផងសម្បីតែដើរបោកប្រាគេនោះវាយ៉ាងម៉េចទៅរួចចុងបញ្ចប់នៃរឿងនេះគឺវាយ៉ាងម៉េចទៅយើងក៏ធ្លាប់ដែលលើសំកុកដែរថាមិនសូវបានលើពាក្យថាតម្រាវិជ័យសំកុកនោះពាក្យថាតម្រាវិជ័យសង្គ្រាមសំកុកគឺមានន័យថាគឺជាក្បួននៃការប្រយុទ្ធឬក៏ក្បួននៃយុទ្ធសាស្ត្រខ្លីៗដើម្បីធ្វើការប្រយុទ្ធយកជ័យជំនះទៅលើសត្រូវរបស់ខ្លួនបើអស់លោកណាបានអានឬក៏បានមើលទៅក្បួនប្រយុទ្ធឬក៏ក្បួនយុទ្ធសាស្ត្រខ្លីៗនៅក្នុងតម្រាវិជ័យសង្គ្រាមសង្គមនេះហើយនឹងបានកើតនៅបញ្ញាដ៏មហាអស្ចារ្យហើយក៏អាចមានការកែប្រែជីវិតពីចាញ់មកឈ្នះវិញដោយបកជ័យដូចនេះដែរដែលយើងគ្រាន់តែនាំយកនៅក្បួននីមួយៗពីក្នុងសភៅតម្រាវិជ័យសង្គមនេះធ្វើការវិភាគឲ្យបានស៊ីជម្រៅម្ដងមួយម្ដងមួយដែលមិនបង្ខំព្រោះថាតម្រាវិជ័យសង្គ្រាមល្អល្អកំពុងតែមានក្នុងដៃរបស់លោកអ្នកហើយខ្ញុំសូមបញ្ជាក់ផងដែរថាការបកប្រែនេះគឺបកចេញតាមសំនៀងភាសាចិនមិនបានបកប្រែចេញពីសំនៀងភាសាចិនកងងឺទេដូច្នេះហើយមិត្តអ្នកដែលស្ដាប់គឺពេលខ្លះមានឈ្មោះតួអង្គនីមួយនីមួយទៅតាមសំនៀងភាសាចិនកងងឺដូចជាឈ្មោះឆាឆាវអញ្ចឹងយើងបកតាមសំនៀងគេហៅថាទាជីវថៅឬទៅវិញហើយខ្ញុំក៏សូមអភ័យទោសចំពោះមិត្តអ្នកស្ដាប់ពេលអាចមានការកែប្រែជាខ្លះផងដែរមួយមិនទេគឺខ្ញុំទៀបផ្ទាត់នៅតម្រាចាស់ចាស់នៅជាតម្រារបស់អញ្ញានុកនក៏បានបកនៅទៅតាមសំនៀងចិនជីវចិនកជីវពីព្រោះហេតុនេះហើយគឺយើងបកតាមសំនៀងចិនកជីវតែម្ដងទៅនៅក្នុងវគ្គទី1គឺខ្ញុំលើកយកអំពីពាក្យស្លោកមកថាកលយុគនៃការឡោមព័ទ្ធកលយុគនៃការឡោមព័ទ្ធឬក៏យុទ្ធវិធីនៃការឡោមព័ទ្ធពីស្លាមគេថាគៀបសង្កត់ប្រចាំមិត្តឲ្យទាល់ច្រកហើយឡោមព័ទ្ធគឺត្រូវបើកផ្លូវសម្ដីពីប្រយោគខាងលើនេះគឺជាគោលការណ៍មួយយ៉ាងសំខាន់ដែលគេយកមកប្រើប្រាស់នៅក្នុងសង្គ្រាមរបស់មនុស្សក្នុងសម័យបុរាណកលយុគនេះបើយើងនិយាយអង្គនេះស្ដាប់ទៅប្រៀបដូចជាការដាំទឹកក្នុងឆ្នាំងមួយដែលបិទគម្របឲ្យជិតអញ្ចឹងនៅពេលដែលទឹកពុះពេលនោះទឹកនឹងរីកមាឌធំឡើងធំឡើងបើវាគ្មានច្រកចេញទេចំហាយទឹកនឹងបុកឆ្នាំងប្រតែបែកដូច្នេះហើយការដាំទឹកគឺតម្រូវឲ្យមានប្រហោងដើម្បីបញ្ចេញចំហាយទឹកមិនខុសពីការឡោមព័ទ្ធប្រចាំមិត្តដូច្នេះដែរ
ប្រសិនបើយើងដាក់កម្លាំងទ័ពវត្តសត្រូវជាច្រើនពេកសត្រូវនឹងធ្វើការតស៊ូបដូរស្លាប់ដូរនោះជាមួយយើងជាក់ជាមិនខានដូច្នេះហើយនៅពេលដែលយើងឡោមព័ទ្ធគឺមិនត្រូវព័ទ្ធទាំង4ផ្នែកឲ្យជិតនោះទេគឺត្រូវតែបណ្ដោយឲ្យសត្រូវនឹងរត់គេចទៅតាមច្រកដែលយើងអាចបាល់ទុកឬក៏បបបញ្ឆោតពួកវានឹងឲ្យធ្លាក់ចូលក្នុងអបាយកលរបស់យើងទៅធ្វើឲ្យមានការវិប្រហារទៅលើពួកសត្រូវតែម្ដងទៅក្នុងរឿងសាមគុកក៏មានកលយុគឡោមព័ទ្ធប្រចាំមួយវគ្គដែលតាក់ទងទៅនឹងរឿងនេះទៅតទៅពេលដែលឡៅពីទៅតាមជូហ៊ីចេញទៅបង្ក្រាបនៅចៅអាវលឿងដែលបោះទីតាំងនៅទីក្រុងអូសៀទៀនកុងក៏បញ្ជាឲ្យហានតុងមកធ្វើសង្គ្រាមចំណែកឯជូហ៊ីក៏បញ្ជាឲ្យឡៅពីក៏គួងអូជាមួយនឹងទៀវហួយហ្នឹងឲ្យទៅឡាំពណ៌នៅភៀកគីនិរដីហានតុងប្រមូលតបសេះខ្លាំងពីក្រុមធំធំសម្រាប់ចូលវាលោកនៅភៀកអាស៊ីអាគ្នេយ៍ភាគនេះហើយចំណែកឡៅពីគឺលើកទ័ពដេញតាមពីក្រោយតាមទៀតធ្វើឲ្យកងទ័ពសត្រូវត្រូវទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរក៏នាំគ្នារត់គេចខ្លួនចូលទៅក្នុងទីក្រុងអ៊ុនសៀវវិញទៅពេលដែលជូហ៊ីបំបីកម្លាំងទ័ពដែលឡោមព័ទ្ធនៅជាប់ទិសទាំង4ហ្នឹងគឺត្រូវឡោមព័ទ្ធជាប់នៅក្នុងទីក្រុងពេលនោះក៏កើតមានទូរភិកហាន់តុងឃើញដូច្នេះក៏សម្រេចចិត្តបញ្ជូនទូតឲ្យទៅចរចានៅក្នុងសភាមួយគឺសុំចូលបន្តែជូហ៊ីបដិសេធចោលទៅឡៅពីនិយាយថាសម័យមុនស្ដេចហានកូជូក៏បានឡើងសោយរាជ្យក៏ដោយសារតែព្រះអង្គគឺព្រមទទួលយកពួកសត្រូវដែលសុំចោះចូលជាបពុះហើយចុះហេតុអ្វីបានជាលោកបដិសេធនៅការចោះចូលរបស់ហានតុងទៅវិញជូហ៊ីនិយាយតថាព្រោះសម័យកាលខុសគ្នានៅសម័យនេះប្រទេសជាតិមួយបានមានភាពច្បូកច្បល់ដោយសារតែការបាត់បង់ឬជំងឺឈិនប្រជាជនគឺគ្មានមេដឹកនាំប្រកបនោះទេជាហេតុគឺបណ្ដាលឲ្យពួកមេដឹកនាំខ្លាំងខ្លាំងគឺត្រូវប្រើមធ្យោបាយអូសទាញប្រជាជនដែលធ្វើជាបពុះរបស់ខ្លួនពីព្រោះហេតុដូច្នោះគឺប្រពន្ធតួការសុំចោះចូលពីពួកសត្រូវដើម្បីបន្ថែមទៅកម្លាំងរបស់ខ្លួនឲ្យកាន់តែរឹងមាំប៉ុន្តែពេលនេះប្រទេសជាតិរបស់យើងគឺមានស្ថិរភាពហើយពួកសត្រូវគឺក្បត់ជាតិមានគ្នាត្រឹមតែមួយត្រឹមទួយប៉ុណ្ណោះហេតុតែចាំបាច់ទៅខ្លាចពួកវាបសិនបើយើងព្រមទទួលនូវការសុំចោះចូលរបស់ពួកវាតែជាតិមិនអាចកាន់គឺកាន់តែច្បុកច្បល់ដែរទេហើយពួកសត្រូវនឹងគឺកាន់តែបានចិត្តហើយដើរបង្ករឿងប្លន់កាប់សម្លាប់តាមតាមពើចិត្តរបស់ពួកវាក៏កាន់បានបើបរាជ័យពេលណាក៏ចាញ់មកសុំចោះចូលពេលនោះដែរពីព្រឹកដូចជាការជ្រុំជ្រែងឲ្យពួកសត្រូវនឹងកាន់តែបានចិត្តនេះមិនមែនជាមជ្ឈបាយមួយដល់ឡោះទេឡៅពីនិយាយថាមិនព្រមទទួលការសុំចោះចូលពីសត្រូវក៏បានតែពួកសត្រូវបើសុំចោះចូលមិនបានពួកគេនឹងរាជញាធ្វើការប្រយុទ្ធយកស្លាប់រស់ពិតប្រាកដណាស់ហើយភាពសាមគ្គីរបស់ពួកសត្រូវទាំងអស់នោះគឺជាកម្លាំងមួយដ៏មហាសាលប្រសិនបើមនុស្ស10,000នាក់រួមចំចិត្តគំនិតគ្នាជាធ្លុងមួយតើលោកគិតថាអាចទប់ទល់ជាមួយសត្រូវដែរបានឬទេបើមានប្រយោជន៍អ្វីទៅពេលដែលទាហានដែលនៅស្លាប់នឹងធ្លុកឈាមរាប់ម៉ឺននាក់ក្នុងសង្គ្រាមនោះសោកចិត្តដកទ័ពចេញពីទិសនេះអាគ្នេយ៍ហើយធានទៅវិលលោកនៅទិសពីយកត្រឹមតែមួយទិសទៅភាសានៅពេលដែលពួកសត្រូវរត់ពីផ្លូវរត់គេចខ្លួននោះពួកគេក៏គ្មានទឹកចិត្តក្នុងការធ្វើសង្គ្រាមផងដែរពួកគេនឹងបោះបង់ចានទីក្រុងហើយរត់គេចខ្លួនយ៉ាងប្រកាសលុះដល់ពេលដែលពួកគេឬក៏ពួកយើងនាំទ័ពទៅពួនស្ទាក់ច្រកដល់ពួកគេចេញនោះការធ្វើដូច្នោះគឺយើងនឹងចាប់ពួកគេបានយ៉ាងស្រួលបំផុតជាពិចារណាហើយក៏យល់ស្របតាមកំណត់របស់លោកពីទៅបញ្ជាឲ្យដកទ័ពចេញពីអាគ្នេយ៍
ហើយទិញកម្លាំងតបទៅវាលោកនៅទិភាយកមិនយូរប៉ុន្មានហានតំក៏ដឹកនាំតបចេញពីទីក្រុងអូស៊ីចាំប៉ិតដូចជាការកត់ទុកអញ្ចឹងកងតរបស់ជូហ៊ីគឺមានឡាវពីរហើយនឹងគួងអ៊ូនិងទីហ៊ុយដែលពូនស្ទាក់ចាំនៅច្រកផ្លូវនឹងហើយបើទុកពេលឲ្យពូសត្រូវរត់ពីខ្លួននោះក៏ចេញមកដេញសម្លាប់លៀមទាំងអស់ទៅពេលដែលហានតំស្លាប់កងតបដែលទៅសេះសល់ក៏នាំគ្នារត់ចាក់ខ្សែមានសល់ទៅក្នុងខ្លឹមសារនៅក្នុងវគ្គនេះគឺបានឆ្លុះបញ្ចាំងឃើញថាពីទស្សនៈមួយនៅផ្នែកនយោបាយរបស់ជូហ៊ីហើយស្របពេលគ្នាទៅផងដែរក៏មានការចង់បង្ហាញអំពីចំណេះដឹងនៃការវាងវៃនៅផ្នែកយោធារបស់ឡាវពីផងដែរហើយគណៈពេលដែលឡាវពីស្ថិតក្នុងឋានៈមួយជាអ្នកមានជ័យជំនះផ្នែកសត្រូវចំណែកសត្រូវវិញគឺស្ថិតក្នុងឋានៈមួយជាអ្នកបរាជ័យនោះឡាវពីតែសម្លឹងមើលឃើញនៅដំណោះស្រាយភ្លាមៗថាទៅក្នុងការបរាជ័យរបស់ពួកសត្រូវក៏អាចមានលក្ខណៈល្អល្អបង្កប់ចំណែកផងដែរឯការប្រតិភពទៅលើសត្រូវរបស់ពួកយើងក៏មានលក្ខណៈមួយដែលមិនល្អបង្កប់ផងដែរដូច្នេះហើយពួកសត្រូវគឺអាចបដូរស្ថានភាពពីបរាជ័យឲ្យមកជាភាពជោគជ័យវិញក៏ថាបានវាដូចគ្នាទៅនឹងភាគីរបស់យើងដែលអាចបដូរពីភាពជោគជ័យទៅភាពបរាជ័យផងដែរការឡើងពួកសត្រូវចិត្តគប់ទ្រឹកចិត្តគ្រប់ទិសគឺថែមទាំងមិនព្រមទទួលយកការសំចិត្តជួយពីសត្រូវទៀតវានឹងខ្លាយជាកម្លាំងមួយដែលគៀបសង្កត់ដែលធ្វើឲ្យប្រចាំមិត្តនឹងគឺត្រូវបដូរស្លាប់រស់ការធ្វើសង្គ្រាមបែបនេះគឺទោះបីជាជួយហ៊ីទទួលជាជំនះក៏ដោយក៏ត្រូវតែមានការខាតបង់កងទ័ពជាច្រើនផងដែរការដែលឡាវពីស្នើសុំឲ្យជូហ៊ីនឹងបើច្រកចេញពីដល់ពួកសត្រូវនឹងឲ្យដល់គឺបង្ហាញឃើញថាឡាវពីយល់នៅកលយុគទៅខាងឡាវពួកសត្រូវយ៉ាងច្បាស់លាស់ហើយក៏ចេះយកទស្សនៈនេះពីតារាបិជ័យសង្គ្រាមនានាមកកែច្នៃដើម្បីប្រើប្រាស់ជាស្ថានភាពមួយនៅក្នុងការដោះស្រាយនៅស្ថានភាពពិតទស្សនៈរបស់មេដឹកនាំខាងលើផ្នែកយោធាគឺពលឃើញថាជាជំនឿដែលស្ថិតនៅក្នុងលក្ខណ្ឌត្រាំត្រៃនោះគឺមិនមែនជាកោដៅមួយដែលល្អប្រសើរក្នុងខ្ពស់របស់ពួកគេនោះទេតែជាកោដៅមួយដែលប្រសើរក្នុងខ្ពស់បំផុតលើសលប់ពីនេះទៅទៀតគឺជាជំនឿមួយដែលភាគីរបស់យើងខាតបង់កម្លាំងតបតិចបំផុតហើយចាយវាយនៅថ្លៃតបស្នងតិចបំផុតអានៅវិញនោះទេនៅក្នុងសម័យបុរាណកម្លាំងដែលប្រលឹកនៅមិនទាន់មានសភាពរីចម្រើននៅឡើយទេតើมันមានការប្រដាប់នៅប្រភេទបានឆ្ងាយគ្រប់ប្រភេទផ្សេងៗហើយយុទ្ធសាស្ត្រក្នុងការឡោមព័ទ្ធគឺនៅមានកម្រិតទាបបើมันខ្លាំងជាងសត្រូវគឺត្រូវបើប្រកាសនោះទេក៏វិបាកយកឈ្នះទៅលើសត្រូវផងដែរដូច្នេះហើយតើអ្នកជំនាញផ្នែកយោធាគឺពោលថាវិធីដែលល្អប្រសើរបំផុតនោះគឺការធ្វើសង្គ្រាមដោយប្រើបាយកលវិធីបន្ទាប់គឺសង្គ្រាមផ្នែកការទូតហើយវិធីទី3វិញគឺការជួយប្រយុទ្ធដោយផ្ទាល់វិធីដែលអនុផលគឺការឡោមព័ទ្ធទៅទីតាំងរបស់ពួកសត្រូវវិធីនេះគឺប្រើប្រាស់បានលុះត្រាតែមានភាពទាល់ច្រកតែប៉ុណ្ណោះដូច្នេះហើយការឡោមព័ទ្ធទៅតែបើកផ្លូវឲ្យពួកសត្រូវហើយយើងត្រូវចេះជីវនៅការប៉ះទង្គិចនៅថាចំណុចដែលរងងំរបស់ពួកសត្រូវដែលត្រូវតែរងចាំទៅការវាយលុកនៅត្រង់ចំណុចខ្សោយរបស់ពួកសត្រូវនៅវិញទេមានពាក្យស្លាប់មួយថាពាក្យខ្មែររបស់យើងបានពោលថាបើដេញវាឆ្កែកុំវារហូតឲ្យទាល់ច្រកជាដាច់ខាតពាក្យនេះក៏មិនខុសពីពាក្យនៅក្នុងតំរាវិជ័យសង្គមផងដែរសូមអរគុណ